ស្ដីអ្នកទាំងអស់គ្នាជួបខ្ញុំថ្ងៃនេះជាមួយនឹង Miller ហើយខ្ញុំគឺជា photographer ម្នាក់នៅស្រុកខ្មែរដែលខ្ញុំចាប់អាជីពលោកក្នុង photography នេះបានន័យថារយៈពេល8ឆ្នាំមកហើយខ្ញុំក៏ជាគ្រូបង្រៀនផ្នែក photography នេះរយៈពេល5ឆ្នាំ6ឆ្នាំមកហើយដែរដូចគ្នាក្នុងការដែលខ្ញុំធ្វើការចែករំលែកជាមួយនៅបបពិសោធន៍របស់ខ្ញុំក្នុងអាជីពជា photography ហើយបច្ចុប្បន្នខ្ញុំគឺជា freelance ជាមួយនឹងការបង្រៀនផង freelance ទៅលើ photography ពាក់ព័ន្ធជាមួយនឹង travel photography បាទនៅក្នុងអាជីពនេះដែរគឺខ្ញុំមានបណ្ដាខ្ញុំក៏ជាគ្រូបង្រៀនមួយដែលខ្ញុំអាចរពាក់ព័ន្ធជាមួយនឹងចំណូលតិចតួចដើម្បីផ្គត់ផ្គង់ក្នុងការធ្វើដំណើរប៉ុន្តែវាមិនច្រើនដោយដណ្ដាទេតែយើងត្រូវការសំចៃគឺបានមកពីបរិញ្ញាខ្លះទៅយើងបានមកពីការជួយគ្រប់គ្រងរបស់បងប្អូនក្រុមហ៊ុននិងដៃគូមួយចំនួនក្នុងការដែលគាត់ជាវរូបភាពដែលខ្ញុំទៅផលិតបានមកផងទៅគឺខ្ញុំមានឱកាសធ្វើដំណើរបន្តទៀតដើម្បីមានការផលិតបានរូបថ្មីថ្មីកន្លែងថ្មីថ្មីជូនបងប្អូនទាំងអស់គ្នាផងដែរខ្ញុំនឹងចែករំលែកឲ្យទៅបងប្អូនដែលជាការ generation ឬក៏បងប្អូនដែលជាអ្នកដែលទំតចាប់អាជីពជំនាន់ក្រោយអញ្ចឹងណាអញ្ចឹងដើម្បីយើងអាចឈានទៅដល់ចំណុចជា professional ឬក៏ជា freelance អីក៏ដោយដើម្បីយើងឈានដល់ការងារជោគជ័យលើការងារយើងក្នុង photography វាមិនស្រួលតែក៏វាមិនពិបាកដែរប៉ុន្តែអ្វីទាំងអស់ក៏ដោយដើម្បីយើងឈានដល់ការជោគជ័យវាទាមទារការលះបង់របស់យើងឧទាហរណ៍ថាបើយើងខ្លាចក្តៅប្រហែលជាខុសជាមួយនឹង photography នេះគឺយើងត្រូវតែតស៊ូជាមួយនឹងកម្ដៅថ្ងៃដើម្បីយើងបានរូបល្អអញ្ចឹងហើយមួយទៀតគឺការអត់ធ្មត់អញ្ចឹងយើងត្រូវចេះមានការរង់ចាំឲ្យបានគ្រប់គ្រាន់ក្នុងការផលិតដើម្បីឲ្យរូបយើងខ្លាចតែជារូបមួយដែលវាអាចថាខ្លាចទៅដល់អ្នកមើលហើយយើងមិនមែនជាអ្នកទេសចរទេយើងត្រូវចាំថា photographer មិនមែនជាអ្នកទេសចរទេដោយសារតែយើងនឹងចំណាយពេលទៅលើការអត់ធ្មត់រង់ចាំផលិតរូបឲ្យល្អមួយសន្លឹកហើយរូបយើងហ្នឹងហើយដែលអាចទាញទេសចរមកបានយើងត្រូវចងចាំកន្លែងមួយហ្នឹងថានៅក្នុងសិល្បៈថតរូបគឺទោះយើងដាក់ថាឥឡូវយើងដាក់ subject មួយនៅនឹងមុខហើយ photographer ចាស់ក្មេងខ្ចីអីចាស់ឬថ្មីក៏ដោយដាក់ជាមួយគ្នាក៏មិនបកថារូបរបស់យើងចេញមកដូចគ្នាដែរដោយសារអីមកពីគូក្បាលរបស់យើងហ្នឹងឯងយេយើងខុសគ្នាយើងស្រឡាញ់ខុសគ្នាយើងចង់បានខុសគ្នាអញ្ចឹងយើងអត់គិតថ្មីឬចាស់ទេតែសំខាន់គឺយើងត្រូវដឹងថាតើយើងចង់ធ្វើអីឲ្យពិតប្រាកដតែយើងធ្វើអីមួយមិនពិតប្រាកដអ្នកទាំងអស់គ្នាចំណាយពេលនៅក្នុងវិស័យហ្នឹង 3-4 ឆ្នាំក៏អត់ទទួលបានជោគជ័យអត់ទទួលបានគេឈ្មោះដែរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវកំណត់ថាអ្វីដែលខ្លួនឯងស្រឡាញ់ហើយគុំខ្មាស់អៀនក្នុង skill ទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាអត់ត្រូវមានការខ្មាស់អៀនទេអ្នកទាំងអស់គ្នាស្រឡាញ់មួយណាទៅធ្វើមួយហ្នឹងខ្ញុំឧទាហរណ៍ថាបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់ landscape អញ្ចឹងនៅក្នុង landscape វាបែងចែកច្រើនទៀតអញ្ចឹងខ្ញុំចង់ថានៅពេលហ្នឹងយើងរើសយក landscape បែបណាយើងចង់ធ្វើ sunset 24ខេត្តក្រុងឬក៏យើងចង់ធ្វើ sunset sunrise 25ខេត្តក្រុងនៅស្រុកខ្មែរបើយើងក៏វាល្អដែរឃើញទេហ្នឹងក៏ជាបង្ហាញឲ្យយើងមួយដែរអញ្ចឹងសំខាន់គឺយើងកំណត់ខ្លួនយើងឲ្យច្បាស់ហើយយើងដើរ correct route អញ្ចឹងអូបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់ការថត portrait បែបមាន model អញ្ចឹងយើងត្រូវ approve រអអ្វីដែលពាក់ព័ន្ធជាមួយនឹងការធ្វើអារឿងហ្នឹងយើងត្រូវចេះ computer យើងត្រូវចេះretouch យើងត្រូវចេះអីឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យរូបរបស់យើងចេញមកវាល្អហើយមានតាក់ទាញនៅពេលដែលយើងខំប្រឹងទាំងអស់ដែលខ្ញុំបានចែកចំណែកទៅបងប្អូនធ្វើបានដល់ចំណុចមួយឯងបងប្អូនមានគេឈ្មោះណាយើងកណាសិល្បៈគេត្រូវកសាងគេឈ្មោះយើងមុនយើងអត់ទៅលក់មុនទេអញ្ចឹងបងប្អូនចង់បានកម្រៃសេវាថ្លៃក៏ដោយចង់លក់រូបយើងបានថ្លៃក៏ដោយយើងចង់បានការផ្ដល់ជូននៅតម្លៃមួយដែលថ្លៃក៏ដោយលុះត្រាតែសិល្បៈយើងដល់ចំណុចកំពូលសិនយើងដល់កន្លែងដែលជោគជ័យសិនតែបើសិនជាយើងគ្រាន់តែចាប់ផ្ដើមយើងចង់បានកម្រៃឬចំណូលពីវាខ្ញុំគិតថាចំណូលនោះតិចវាទាបវាសឹងតែមិនស្មើនឹងដូរជាមួយនឹងសម្ភារៈដែលយើងទិញមកផងអញ្ចឹងគួរគិតមើលអញ្ចឹងខ្ញុំសូមប្រាំផ្ញើថាបើយើងចង់ឈានទៅដល់ចំណុចមួយហ្នឹងបងប្អូនត្រូវកសាងគេឈ្មោះខ្លួនឯងជាមួយនឹងស្នាដៃដែលយើងកំណត់ថាយើងស្រឡាញ់អ្នកធ្វើឲ្យគេទទួលស្គាល់ណាស់ស្នាដៃខ្ញុំគឺធ្វើបានបែបហ្នឹង
អញ្ចឹងពេលដែលយើងឈានទៅដល់កន្លែងដែលរថវិការរចំណូលមកវិញដើម្បីបន្តដំណើរយើងទៅមុខទៀតណាអញ្ចឹងពេលហ្នឹងគឺມັນប៉ានេថាបើសិនជាយើងឈានដល់ចំណុចនេះខ្ញុំសង្កេតថាអ្នកទាំងអស់គ្នាអត់ចាំបាច់ទៅរកគេអាចមករកអ្នកទាំងអស់គ្នាទៀតនោះដោយសារអីព្រោះយើងមានឈ្មោះហើយគេល្បីយើងហើយអញ្ចឹងគេនឹងមករកយើងអញ្ចឹងអាហ្នឹងឯងដែលយើងអាចរកចំណូលបានខ្លះមកហើយហើយទៅយើងបន្តដំណើររបស់យើងទៅមុខទៀតដើម្បីយើងបំពេញនៅសេចក្តីស្រឡាញ់យើងបន្តទៀតព្រោះសេចក្តីស្រឡាញ់វាមានការធំធេងវាអត់មានដែនកំណត់ទេហើយបន្ទាប់ពីនេះដែរក៏ខ្ញុំសូមប្រាំផ្ញើទៅក្រុមហ៊ុនឯកជននិងស្ថាប័នមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងដែលយើងក្នុងនាមជាខ្មែរដូចគ្នាយើងចង់ថាខ្មែរស្រឡាញ់ខ្មែរប៉ុន្តែខ្មែរស្រឡាញ់ខ្មែរមិនមែនខ្មែរលួចខ្មែរទេអញ្ចឹងហើយក៏មិនមែនថាខ្មែរយករបស់ខ្មែរតែគ្មានការអនុញ្ញាតដែរហើយកាលណាយើងយកមិនការអនុញ្ញាតបានន័យថាស្មើនឹងលួចហើយអញ្ចឹងហើយខ្ញុំមិនចង់ឃើញមានការផុសផុលក្នុងការបកខុសពីអាការលួចរូបដែលគ្មានកម្មសិទ្ធិបញ្ញានឹងទេអញ្ចឹងបើសិនជាក្រុមហ៊ុនឯកជនអ្នកទាំងអស់គ្នាអាចមានចំណូលអ្នកទាំងអស់គ្នាអាចចំណេញនៅផ្លាកសញ្ញាឬក៏ brand របស់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាគួរតែដោះដូរផលប្រយោជន៍មកឲ្យ photographer ដែរអ្នកទាំងអស់គ្នាយករូបគេទៅប្រើប្រាស់ផងដែរចំពោះកម្មសិទ្ធិបញ្ញាអញ្ចឹងធម្មតាទេ photographer គាត់បានផលិតរូបហ្នឹងអញ្ចឹងគាត់ត្រូវតែជាម្ចាស់កម្មសិទ្ធិនៃរូបហ្នឹងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដែលយកទៅលុប logo របស់គាត់លុប watermark របស់គាត់អាហ្នឹងវាខុសហើយអញ្ចឹងពិតមែនរូបហ្នឹងមិនបានចុះនៅក្នុងកម្មសិទ្ធិបញ្ញានៅក្នុងក្រសួងពាណិជ្ជកម្មប៉ុន្តែរូបហ្នឹងគាត់មានគាត់គេហៅថាប្រភពដើមរបស់គាត់ច្បាស់ណាស់អញ្ចឹងបើសិនជាអ្នកអត់គ្នាយកទៅគេហៅថាមលោបលើសេដ្ឋកិច្ចអញ្ចឹងអ្នកមលោបលើសេដ្ឋកិច្ចហើយអញ្ចឹងក៏វានៅតែមានបញ្ហាដែរអញ្ចឹងខ្ញុំសនំពរឲ្យក្រុមហ៊ុនឯកជនក្រុមហ៊ុនធូស្ថាគារដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់រូបទាំងអស់ដែលត្រូវការប្រើប្រាស់រូបគួរតែតាក់ទងមកសិល្បករឬក៏អ្នកថតរូបផ្ទាល់តែម្ដងមកដើម្បីយើងចោះចាទៅថាខ្ញុំមានbudgetប៉ុណ្ណេះទេដើម្បីទិញយកទៅខ្ញុំប្រើថាប៉ុណ្ណេះទេយើងប្រាប់ពីបាត់ចិត្តរបស់យើងទៅហើយយើងក៏ថាពីគោបំដងយើងប្រើប្រាស់ទៅខ្ញុំគិតថាពួកគាត់អត់ឆិតអាក្រក់ទេសឹងតែសុំហ្មងក៏បានដែរសុំទំបុកថាអូនខ្ញុំសុំប្រើក៏គាត់ឲ្យដែរតែប្រហែលជាគាត់នឹងខ្ញុំដូចគ្នាមិនចូលចិត្តអ្នកដែលយកតែគ្មានការអនុញ្ញាតនោះទេយើងខ្ញុំសនំពោឲ្យសនំពោទៀតក្នុងនាមខ្មែរដូចគ្នាមិនមែនយើងប្រើតែពាក្យសម្ដីថាខ្មែរស្រឡាញ់ខ្មែរទេហើយបើធ្វើស្រែលើខ្នង photographer នោះទេអ្នកឯងជាក្រុមហ៊ុនឯកជនប៉ុន្តែអ្នកឯងមិនធ្វើស្រែលើខ្នងអ្នកថតរូបតើវាសមទេអញ្ចឹងយើងមិនខុសពីធ្វើស្រែលើខ្នងខ្មែរគ្នាឯងទេហើយគ្មានពាក្យអញ្ចឹងអ្នកខ្ញុំមិនគួរប្រើពាក្យថាអ្នកខ្មែរដែរអញ្ចឹងយើងព្រោះយើងលួចយើងយកពីគេដែលគ្មានការអនុញ្ញាតអញ្ចឹងខ្ញុំសូមឲ្យមានការគ្រប់គ្នាទៅវិញទៅមកហើយឲ្យតម្លៃគ្នាទៅវិញទៅមកអញ្ចឹងមានអីយើងទៅជួយគ្នាទៅកុំជាយើងធ្វើតែមានការទៅជួយគ្នាមុនហើយដល់ពេលទៅវាមានការប៉ះពាល់គ្នាទៅវិញទៅមកវាប៉ះពាល់ទាំងអាជីវកម្មទៀតអញ្ចឹងខ្ញុំប្រាំផ្ញើតែប៉ុណ្្នឹងទេហើយជាចុងក្រោយខ្ញុំបាទសូមអរគុណសូមលាទៅបងប្អូន